ថ្ងៃនេះមកពីលោកអត់ប្របាដាក់ទិញហូបដែរបងបងហើយព្រោះបានម្សិលនឹងក្មួយគេឲ្យត្រីពី3យំហូបអញ្ចឹងណាព្រោះគេរកបានរងងាយណាមួយគេអាសារកត្រីគេប៉ិនរណាមួយខ្ញុំអត់ចេះអញ្ចឹងខ្ញុំដឹងតែរកល្មិចទេបងបងហើយអង្គុយបបវិញតអង្គុយស្ងាប់រហូតមិនបានទ្រាំដូចគេទេបើក្មួយខ្ញុំមកប៉ិនរណាមួយថ្ងៃបាន3 4 5 3 4 5លោកឯងដឹងស្រាប់ហើយបងបងត្រីបបកវាមានតែពី3 4ខាំឡើងវាអត់មានត្រីទូអញ្ចឹងវាកម្រហើយដឹងស្រាប់ទៅខែនៅខែផ្សារវាអូទឹកឡើងទឹកវិញអញ្ចឹងតែវាសម្បូរត្រីហើយសិតត្រីទួត្រីរងបបកមកបានទៅតាត្រីអញ្ចឹងអញ្ចឹងទៀតណាបងបងអូបើត្រីធម្មជាតិត្រីស្ទឹងចេះបានយកទៅធ្វើទឹកគ្រឿងអាំងជិចអំបិលទឹកម្ទេសទឹកអំពិលវិញខ្ញុំដឹងឆ្ងាញ់ណាស់មែនអត់បងបងហើយណាមួយបើយើងបានប្រឡាក់ជាមួយចេះទៀតអេមិនដោយណាគ្រាន់តែយើងជៀនមិនដែរឡើងឈ្ងុយឈ្ងប់ហើយបងបងហើយគ្រាន់តែឃើញត្រីក៏ចង់ហូបទឹកមាត់ដែរបងបងដែរវាដឹងស្រាប់ហើយត្រីធម្មជាតិយើងហូបទៅវាសាច់វាឡើងផ្អែមវាឡើងឈ្ងុយអញ្ចឹងវាមិនឆ្អាតដូចអាត្រីយើងគេចិញ្ចឹមណាបងបងឥឡូវត្រីយើងក៏បានឆ្អិនរួចរាល់ដែរហើយពេលឆ្អិនតែទំនងណាបងបងហើយគ្រាន់តែឃើញតែលេទឹកមាត់ដែរហើយបាយយើងក៏ចាប់ដើមដួសរួចរាល់ដែរឥឡូវយើងធ្វើការភ្លុំមើលថារសជាតិត្រីនឹងវាអែមប៉ុណ្ណាពេលបានហូបបងបងហើយជាតិណាហើយត្រីជាមួយបាយយើងក៏ផ្កាម្លិះទៀតទុនទៀតហូបជាមួយត្រីជាតិនោះជាតិឆ្ងាញ់ទៅហើយណាបងបងហើយហូបម៉ាត់ហ្នឹងជក់មាត់ទៅហើយត្រូវឲ្យយើងផ្សំគ្រឿងផ្សំអុយវាចូលជាតិគ្នាទៀតពេលឆ្លៀតចូលសម្លេងតាមមុនល្ងាបដែរទៀតណាបងបងហើយតែវីដេអូខ្ញុំមានតែប៉ុណ្្នឹងបងបងអរគុណរកការស្រឡាញ់ចូលចិត្តតាមដានមើលវីដេអូខ្ញុំយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត bye bye.